សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលេខមុខសុទ្ធតែតារាល្បីៗចូលរួមពិធីបុណ្យគម្រប់ខួប7ថ្ងៃលោកយាយលោកដំបញ្ញរិនក្នុងទឹកមុខយ៉ាងក្រៀមក្រំកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020 តើបកន្លងផុតទៅប្រមាណថ្ងៃនេះតារាចម្រៀងដល់ល្បីប្រចាំផលិតកម្មរស្មីហងមាសគឺលោកណូប៉ាញ៉រិនមានទុកជាទំងន់ដោយលោកយាយរបស់ខ្លួនបានទទួលមរណភាពបាត់ទៅហើយក្នុងជន្មាយុ97ឆ្នាំដោយរោគកេះពេទ្យកាលពីវេលាម៉ោង10:40នាទីព្រឹង លុះមកដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2020 នេះ កម្មវិធីបុណ្យគម្រប់ខួប7ថ្ងៃនិង100ថ្ងៃក៏ចាប់ផ្ដើមព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសជាច្រើនរួមទាំងតារាល្បីៗជាច្រើនដួងក៏បានមកចូលរួមក្នុងកម្មវិធីនេះផងដែរក្នុងទឹកមុខយ៉ាងក្រៀមក្រំបំផុតតារាទាំងនោះមានដូចជាអុកសកុនកញ្ញាសកុននីសា សុកស្រីនាងនីរតនានិងភរិយាជាវិបុលគង់សុជាតថនលក្ខណាឈិនរតនាកែវច័ន្ទនិមលប៉ែនស្រីពេញរិទ្ធសូសានាប៉ាចគីមួយសុករាស៊ីរួមទាំងតារាជាច្រើនដួងទៀនដែលមិនអាចរៀបរាប់អស់ចានេះគឺជាទិដ្ឋភាពពិធីបុណ្យ7ថ្ងៃរបស់លោកយាយតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសគឺលោកណប៉ាញ៉រិន យើងឃើញថាមានវត្តមានតារាល្បីៗជាច្រើនបានចូលរួមរំលែកទុកដល់ក្រៀមក្រំបំផុតចំពោះគ្រួសាររបស់លោកហើយជាពិសេសនោះពេលដែលលោកយាយទទួលមរណភាពលោកណប៉ាញ៉រិតក៏បានបួសជាព្រះសង្ឃដើម្បីជាការសងគុណដល់លោកយាយក៏ដូចជាកាន់ទុកដល់ក្រៀមក្រំចំពោះការទទួលមរណភាពសមាជិកគ្រួសារជាទីស្រឡាញ់ផងដែរ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងដាច់ផ្ងាក្រោយពីឃើញគំនូរមួយសិនលឹកនេះស្រាប់តែតារាចម្រៀងលោកខេមលន់មាត់បែបនេះថាចាថាតើម្ចាស់រូបនិយាយបែបណាក្រោយពីបានឃើញវិចិត្រករូបនេះគូរូបចាញ់ទៅជាអញ្ចឹងឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ពុកម៉ែបងប្អូនពិតជាស្គាល់តារាចម្រៀងមានសម្លេងស្អកគឺលោកខេមយ៉ាងណាមិញលោកខេមតែងតែទទួលបានការគាំទ្រខ្ពស់ពីសំណាក់មហាជនក៏ដូចជាមិត្តយុវវ័យផងដែរតាមរយៈទេពកោសលរបស់លោកសព្វថ្ងៃនេះលោកបានរស់នៅក្នុងផលិតកម្មថ្មីដែលលោកកាន់តែជោគជ័យជាមួយវិស័យសិល្បៈលើសពីនេះទៅទៀតលោកក៏បានក្លាយទៅជាម្ចាស់ភោជនីយដ្ឋានដើមទុនខ្ទង់សែនដុល្លារផងដែរដោយបានសម្ពោធកាលពី ពេលថ្មីៗនេះដោយមានបុគ្គលល្បីៗក៏ដូចជាតារាល្បីៗជាច្រើនដួងបានចូលរួមធ្វើឲ្យកម្មវិធីកាន់តែអធិកអធមទៀតផងដោយភោជនីយដ្ឋាននោះមានឈ្មោះថា TNY ដោយឡែកអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះកាលពីពេលថ្មីៗនេះដោយយោងតាម Facebook របស់តារាចម្រៀងរូបនេះផ្ទាល់បានបង្ហោះរូបមួយសន្លឹកដែលបង្ហាញពីគំនូររបស់លោកត្រូវបាន Fan ជាអ្នកគូមើលទៅទឹកដៃមិនបាច់និយាយតែម្ដង ដោយនៅក្នុងនោះលោកខេមក៏បានសរសេរថាវិចិត្រករអើយកុំបាច់គូអីអរគុណដល់ជាងគំនូដៃឯងនឹងក្តីស្រឡាញ់ពិតជាប្លែកកៅសិបដឺក្រេតែម្ដងក្រោយពីឃើញម្ចាស់រូបផ្ទាល់និយាយបែបនេះធ្វើឲ្យแฟนៗជាច្រើនទប់សំណើចមិនបានចូលខមមិនប្រេតគ្រប់គ្នាអ្នកខ្លះក៏បានបង្អាប់អាយដលរបស់ខ្លួនថែមទៀតផងចាវិចិត្រករអើយកុំបាច់គូអី គឺថាដៃឯងតែម្ដងគូចាញ់លោកខេមមិនដឹងថាដូចពុនមានភាគរយទេបងប្អូនទុំជួយបញ្ចេញមតិម្នាក់មួយផងអ្វីដែលសំខាន់នោះម្ចាស់រូបឃើញហើយសរសើរគាត់ទៀនថាជាវិចិត្រករដៃឯងហើយអ្វីដែលនាងខ្ញុំចាប់អារម្មណ៍ជាងគេនោះវិចិត្រករខ្លាចអ្នកមើលអត់ស្គាល់ថាជាអ្នកណាថែមទាំងបញ្ជាក់ឈ្មោះលោកខេមថែមទៀតផងមើលហើយទុបសំណើចមិនចង់ជួម ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា